មួយរយៈនេះអត់ដឹងមិនទេអាកាសធាតុប្រែប្រួលរហូតម្ដងត្រជាក់ម្ដងក្តៅបន្ទាប់ពីក្តៅគឺភ្លៀងយកត្មងហើយសុខភាពខ្ញុំមានទៅតាមអាកាសធាតុតនេះណាធ្វើឲ្យខ្ញុំចង់គ្រុនក្តៅបន្តិចចង់ផ្ដានសាយបន្តិចរៀងឈួលឈួលច្រមុះដល់ពេលអញ្ចឹងក៏នឹកឃើញថាចង់ញ៉ាំសាច់អាំងដើម្បីយើងបានហុតទឹកស៊ុបក្តៅក្តៅទៅឲ្យវារៀងស្រស់ស្រាយអារម្មណ៍គ្រាន់ខ្លះអញ្ចឹងហើយនៅពេលចេញមកក៏ជួបបងអ្នកស្គាល់គ្នាដែរគាត់ក៏សួរសុខទុក្ខយើងសួរយើងទៅណាទៅណីអញ្ចឹងណាខ្ញុំក៏ប្រាប់ថាខ្ញុំទៅញ៉ាំអីនៅក្រៅអញ្ចឹងទៅហើយក៏គាត់សួរដល់រឿងអ្នកនៅជាមួយទៅខ្ញុំក៏ប្រាប់គាត់ថាអូយបងអើយរឿងអ្នកនៅជាមួយឥឡូវពិបាកណាស់យកក្មេងមកពេកក៏យើងពិបាកប្រើព្រោះអត់ដឹងសាច់ការងារតែពេលយកចាស់មកក៏យើងវាពិបាកចិត្តនឹងថាគាត់ម្ដងនឹកផ្ទះម្ដងនឹកប្តីម្ដងនឹកកូនអញ្ចឹងណាតែពេលយើងពិបាកចិត្តពេកវាវាហៅថាសូនសាញក្នុងចិត្តពេកទៅក៏ខ្ញុំសម្រេចចិត្តថាខ្ញុំខ្ជិលយកអ្នកនៅជាមួយទៀតណាព្រោះយកមកតឹងទ្រូងពេកយកមកហត់មាត់ហើយមិនថាចាស់មិនថាក្មេងទេបានអ្នកដឹងសាច់ការមានអីមកអត់ដឹងសាច់ការទៀតអត់ដឹងថាគួរធ្វើអីហើយចាំឲ្យយើងត្រាប់បជាទៀតតែពេលអញ្ចឹងទៅខ្ញុំខ្ជិលចុងក្រោយហត់តែខ្លួនឯងព្រោះមនុស្សខ្ញុំខ្ញុំចូលចិត្តគិតអីងាយងាយនៅពេលដែលយើងរោមនុស្សនៅមិនបានមិនត្រូវចិត្តយើងហើយសុខចិត្តទុកលុយដែលយើងត្រូវជួលគេនឹងទុកទៅញ៉ាំនៅអីនឹងក្រៅវិញទៅហើយណាមួយក៏យើងវាមានអារម្មណ៍ថាកក់ក្ដៅនៅក្នុងផ្ទះយើងដែរអញ្ចឹងណាហើយមិនមែនថាអូយើងមិនចង់សនុកកាយសប្បាយចិត្តទេប៉ុន្តែគ្រាន់តែថាយើងយកមកហើយយើងមានតែហត់ចិត្តហត់កាយខ្លួនឯងលើសដើមទៀតអញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តថាខ្ញុំឈប់ហើយខ្ញុំឈប់យកមនុស្សមកនៅជាមួយទៀតហើយហើយនៅពេលដែលខ្ញុំឈប់យកមនុស្សនៅជាមួយអញ្ចឹងទៅម៉ាក់ក្មេកខ្ញុំគាត់ឃើញខ្ញុំពិបាកពេកមើលកូនផងហើយការងារផ្ទះសម្បែងផងការងាររស់ស៊ីអីផងអញ្ចឹងទៅគាត់ក៏ជួយយកកូនយើងទៅមើលដែរអញ្ចឹងណាហ្នឹងហើយឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏បានដល់ទីបញ្ចប់អញ្ចឹងក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដាននិងទស្សនាវីដេអូអរគុណជម្រាបលា bye bye.